នៅក្នុងទីទឹកដីជ័យភូមិនេះព្រមទាំងទស្សវត្សហើយពុទ្ធសាសនាចាស់ទៅម្ចាស់ហើយសូមអនុមោទនា។ អោប្រព្រឹមព្រៃមកនាងឲ្យស្រីសុំសួរកាយមកនេះឲ្យស្រីសុំសួរកាសួរពីចូលឆ្នាំជាតិខេមរាអំពីមហាសង្ក្រានថ្មីអំពីមហាសង្ក្រានថ្មី អោប្រកលយានសង្ក្រានមានន័យថាជាអ្វីថ្ងៃណាហើយសង្ក្រានមានន័យថាជាអ្វីថ្ងៃទី1ថ្ងៃទី3ពេលចូលឆ្នាំថ្មីឆ្លងអ្វីខ្លាំងនេះកាហើយពេលចូលឆ្នាំថ្មីឆ្លងអ្វីខ្លាំង អើយអោស្រស់នឹមនួនពេលបានជួបជួនចង់ដឹងណាស់ នៃកែវហើយពេលបានជួបជួនចង់ដឹងណាស់ សង្ក្រានមានន័យដូចម្ដេចខ្លាំងជំរាបប្រសាំងឲ្យអងឆ្ងល់ អោនេះកែវកែវហើយជំរាបប្រសាំងឲ្យអងឆ្ងល់ ថាអើយសង្ក្រានបានន័យថាឃ្លាតឬន័យមួយទៀតការឈានដល់ នៃកែវហើយឬនៃមួយទៀតការ បាទនៅពេលនេះកម្មវិធីលេងហ្គេមកំសាន្តរបស់យើងត្រូវបានបញ្ចប់ទៅហើយបាទអញ្ចឹងសូមអរគុណដល់អតិថិជនហើយបងចេញមានអីចង់បន្ថែម ហ្នឹង ទៀតទេ ហើយសម្រាប់ឱកាសជនឆ្នាំថ្មីខាងមុខនេះគឺយើងសូមជូនពរដល់អតិថិជនទាំងអស់គ្នាដែលជាអតិថិជនរបស់ NPL រកស៊ីទទួលទានមានបានទាំងអស់គ្នានិងសុខសុវត្ថិភាពទាំងធ្វើដំណើរផ្លូវចិត្តនិងផ្លូវឆ្ងាយទាំងអស់គ្នាក្នុងឱកាសបុណ្យចូលឆ្នាំថ្មីយើងនេះ បាទសូមជម្រាបលាសួស្តីឆ្នាំថ្មី។